ឥឡូវនេះខ្ញុំបានរីករាយហើយនៅបទចម្រៀងដែលអ៊ំបានច្រៀងបណ្ដៃប្រគំជាមួយចប៉ីបោកខ្មែរឥឡូវនេះខ្ញុំចង់បង្ហាញអំពីចប៉ីបោកខ្មែរហើយច្រៀងជារបៀបរបស់ខ្មែរលើទឹកដីមណ្ឌលគិរីម្ដងខ្លីទេអរគុណដល់លោកអ៊ំចារិតសយដែលបានផ្ដល់ឱកាសនេះ Chapai boran ban tracho kom do nyit mit nu bu srai ban chup luk om chi prat thie cha mien phnaek pi ka dot khnyom dai pi seh tralang ai phnaek dantrai ma riem dai kuop nang ai phleng khsae ចិត្តមានឈាមជោជាកូនខ្មែរខំថែវប្បធម៌រៀងរៀងខ្លួនជនជាតិភាគតិចអំពោពូនងនៅក្នុងច្រឡងអំក៏លាក់ខ្លួនមិនមានចេតនានឹង កិច្ចពួនអង្រួនទេសចរកំសាន្តឌួងចិត្តប៊ូស្រាទឹកជ្រោះថ្លាតជាធ្លាក់មកពីទីថ្មដោប្រណិតកំដោជួបជុំអស់ញាតិមិត្តពិតណាស់ពិតជាអ្នកទេងសចរអគុណលោកអ៊ំដែលសហការផ្ដល់នៅព័ត៌មានផ្នែកវប្បធម៌អេយ សូមឲ្យខ្មែរយើងមមរឹងដូចថ្មបន្តអាយុកាលតទៅមុខបងប្អូនជនជាតិណាដែលបានរស់នៅបានរួមសុខសូមឲ្យខ្មែរយើងរុងរឿងទៅមុខចាត់ទុកគ្នាជាបងប្អូនផងអាយ៉ា ចប៉ៃខ្លីលាសិនអ្នកប្អូនបង